รงเลิศไว้สมุนทางทุกข์กับมุนดาวชาวนักรองไม่ซาตายไปม้วนเมาส์ตะไลเป็นปงในยังยังโยกามตะไลในถมองเราคือชาวปีกอนดอกปูนแต่หรือในยังจังโยกามปีกอนดอกหมูไม่จึงเหลือไฟปูตะไลนั่นคือขั้วจึงกลายเป็นไฟเป็นเลือดแบบปงมาในจอบปูนจึงยังยังคางคายสมบูรณ์เลยรูปม้วนเลยไว้เส้นในชิ้นม้วนแต่ต้องชุบปูนดาวชาวนักรองแล้วก็ต้องชาวปีกอนเผยแต่ปีกอนดอกหมูนี่อย่ามองผ่านจริงไฮ้ในครั้งชนะปีกองเราเพ่ยเนี่ยแต่ก็เป็นหนึ่งเล็กเคินของเบียร์หนึ่งจีบวยหนึ่งปมกับไพ่เนี่ยจากจับเบียร์นี่พี่น้องต่างงานจะเต้นทางปมแต่เล็กรูเรียนชนะปีกองเราเพ่ยนี่จีบกับไพ่ปมไหนแต่ก็เพี้ยนเออทองปองปมนี่ไงปองปมนี่ทองปองเหรอทองแต่ปากกาคิโรนายนี่เข้าไหมปากกาคิโรนายนี่เหรอแกหนึ่งปมนี่ทองนายเหรอไอ้ปองซูยังไงตายแกยังปมจ้าเรื่องไม่ได้แค่ไหนคุณได้คุณได้ก็จะเนี่ยช่วยหยิบจองมาไว้ก็ขอมาตะกายกับสายเบียนเตอร์ไงกันต้องย่อยกับสายเตอร์ค่ะย่อพลองเต็ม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 ให้ย่อยเต็มเต็มจ้าเห็นบ้านนั่นคุณไปจ้าตาเห็นดอกบานไม่ได้เต็มเขาอยู่ซ้ายเขาอยู่ซ้ายอะไรเรื่องใกล้ใกล้ลมเรือวิญญาณวิญญาณบัตรอะไรเรื่องเต็มให้ใกล้ใกล้ลมเรือยกอ่ะโยกอันเลยค่ะตัวเทียบคือโยกเลยในยีบกางเอาเดินในอันซีเลยก็เยอะนะยิ่งเจ็บในขนมไปเต้นจำว่าชอบที่ก็ยังมีปัญหาโอเคจากสมัยปุ๊บเลยจองหนักรองนี้ก็จะบอกให้ปมมุ้ยแดงของการงานเบาจากจะปรับซีเลยเบียร์เท่าสมัยการปกครองในขนมชนะปีปวนหรือบล็อกจากใบใบชวาสได้ที่เราเราสมัยการปกครองชนะปีปอนด์ล็อกจะมีในทางคนที่ประกันงานคือชนะปีปอนด์ล็อกคือชนะได้ของการงานไอ้ยังจับดาวของหมูคือนักคนชนะปีปอนด์ล็อกมวยจึงประกันทางชนะในการสอบสายชวาสประกันเป็นลุงจีให้ตัวยังของหมูคนนี้นักคนชนะปีปอนด์ล็อกมวยก็เป็นรอบปัจจุบันนี้คนนี้ก็จะแบบไอ้ปมมวยแต่ถ้าก้มเปิดปีปอนด์นักคนชนะปีปอนด์ตับปุ้ยละอ้อมาลองชแนมปีกองหลังหัวเนี่ยตอนมีปุ่มนะทำไมในขนมประเทศไทยเป็นเช่นนี้ได้มีแบบปุ่มชักๆได้เงินสับปีบนมาหนึ่งหายในขนมงานเวสต์มอนหรือว่าเนี่ยโมบิลไลเซชันสปอร์ตชีฟจากชแนมปีปุ้ยคือชแนมปีกองหลังหัวลองชแนมปีกองหลังหัวยังบ้านกำลังจุดสั้นในขนมงานมันของการปุ่มทำไมเต้ปุ่มหมูปุ่มขนมสปอยอัลลาประเทศนี้จะง่ายเกินยังมีประกาศคุณทำไมในขนมชนะหนึ่งปัตตานในขนมงาเวสต์โทวินแต่เป็นยุคโมบิลไลเซชั่นสตรัทเจจี้หรือจะทางทางเดือดแสงโกจิโนเรียเอเวอร์ชูของบริษัทบิบาร์กัมพูชีในทางสถาบันของเบลจิโนเรียก็คือยังต้องมีจุดสั่งในทางงานของวากาโมจิโนแข็งชนะปีปอนปอปมวนเราชนะปีปอนเราไปไว้คือในขนมงาเวสต์โทวินแต่เนี่ยแต่ต้องขยายตีโยกมาในขนมจากเว็บไซต์ในกองแบบโอ้ยเคยได้จับแผงพยาจูนกับแบรนด์มาจังขนมนี้กระดาษทางปกยืนนั่งเตรียมการกายปลายหลายงานคลาดเองหลายงานคลาดคือมีขนมงานเวสต์โทนี่มาบ้านปมสำคัญแปะปอนจมวยในงานแต่งงานเพลย์จมวยในงานจอแต่รอบยี่สิบปีกับแปะปนตีมวยคือปนเลยจมโนนบุรุษทนจากปนเลยจมโนนบุรุษทนนี่คือยังทางทางคาปิทอลจากคาปิทอลจาก Capital Gain Tax ยังไงคะ CGT อาสองการค่ะ CGT จาก CGT นี้มันทำงานไปสู้ทางนั่งประมวลลูกคุณชนะปีปอนด์หลับเพยจากปีปอนด์หลับเพยที่หนึ่งเป็นการบอกการคนทำไมไม่เด็ดยังไงคะ CGT นี้ให้ลูกคุณชนะปีปอนด์หลับเพยไว้ก็ยังหนึ่งเป็นการประมวลคนไม่เด็ดยังไงคะ Personal Income Taxปนเลือกปัจจุบันรูปบอลบางคนอู้หนุ่มดีเลยว่ะจังซีจีทีนี้หอนายนี่ยังกระปุกไปเห็นจองปากกาให้การเป็นปีสัปดาห์เหมือนที่เป็นการไปจงกระลอมนะแต่ปากกาที่ยังเห็นจองเป็นซีจีทีนี่จะต่อไอ้ลอยลอยครั้งในครั้งหนึ่งหากสมองเลยทักทักในคำชนะปีบอลของไอ้ใบนี้ไปตามอาร์แมนทูนี้จึงยังเห็นจองการประมูลที่ยังกระปุกในสัปดาห์แรกยังมีจะมีการซื้อการมีช่วยเห็นจองจมูกในปกไปปกไปนี่จึงในตอนนี้ครูนิมจีเนี่ยประกอบกับชีวการมีกระไรกระถือโยนเลยนะหากไปหอไหนในวิทยาพวกนี้ครับสนุกยิ่งปรีดเมื่อไงทางบกและจะคาปิทอลเกย์ฝากติดลูกจันทร์อุทธรณ์ปีมุนยังเป็นอย่างจองหนักรอบไปเมื่อตอนล่างดูคนปกไปเมื่อตอนล่างจันทร์ปอนหลับเมื่อเลยเอาเป็นบอลด้วยจันทร์นั่นเองโยมบางเนาะไอ้เป็นคนเนี่ยคล้ายมีแต่เกิดเลยท่าแล้วเหมือนเป็นในจันทร์เช้า
ចឹងទៅបងប្អូនចឹងយើងត្រូវតែរៀបចំយ៉ាងម៉េចវិញនេះគឺជា financial planning របស់អ្នកទាំងអស់គ្នាចឹងយើងត្រូវមានការយល់ដឹងអំពីយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលដែរដើម្បីរៀបចំ financial planning យើងហ្នឹង properly ហើយ effectively ចាចឹងត្រឡប់មកវិញគូសុំថាមិនយើងដឹងថាចំណូលពីការទិញលក់នឹងចំណេញនឹងថាព្រោះវិសាហើយយើងទិញមិនលក់ប៉ុណ្ណឹងឃើញយន្តហើយមានបាយអូខេអូចាំជួបគ្នានៅ session ទី3ខ្ញុំនឹងគូក្រាមឲ្យបង្ហាញបន្ថែមជាង session ទី3ឬក៏ session ខោវិញពី session ទី2ខ្ញុំមកផលិតសក្តានុពលទាំងអស់នេះមានអាចនឹងខាងមកវានឹងនេះជួយនេះទៅខោអូខេអូចាំចាំតោះចំណេះចាំសួរភាសាទៀតចាតើតោះជាមួយនឹងការបង្កើតហ្វុននេះគឺយើងបង្កើតឆ្នាំ2010ហើយយើងប្រមូលក្នុងឆ្នាំ2011ហើយប្រកាសដែរពាក់ព័ន្ធជាមួយនឹងការបង្កើតហ្វុនលើអចលនទ្រព្យសំខាន់គឺមានប្រកាសលេខ493នេះស្ដីពីការប្រមូលហ្វុនលើអចលនទ្រព្យហើយជាមួយនឹងប្រកាសលេខ371ស្ដីពីតម្លៃគិតហ្វុនលើអចលនទ្រព្យនិងស្រាចលណែនាំលេខ015ចឹងស្រាចលណែនាំលេខ015ប្រកាស493ប្រកាស371និងស្រាចលណែនាំលេខ015ចឹងស្រាចលណែនាំនេះគឺមានការបង្ហាញលម្អិតទាំងការករណីឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងពុទ្ធចលនាប្រកបទាំងអស់ករណីដែលទាំងអស់គ្នាអៀនហើយคลิกវិញអស់គឺមើលស្រាចលនេះបាននេះបាត់ខោសុខខ្ញុំក៏បានដែរមែនតើគឺយ៉ាងណាមើលក្នុងស្រាចលនេះហើយមានខែរបាយរបាយមួយចំនួនលើកយកមកទីហោមួយថាផ្ទះមួយល្វែងគឺគាត់នៅជាន់ខោមានតែជាន់អង្គនៅជាន់ខោវាស្រលអងអត់ដែរអត់ត្រូវទៅកាត់បុកបីជាន់នេះទៀតបបចិត្តវិជ្ជាកម្មឬក៏ធ្វើកសកម្មឯលើហ្នឹងសុខាបងប្អូនមិនអញ្ចឹងក្រុមនេះវាបង្ហាញបង្ហាញហ្នឹងណាតែនៅអង្គធ្វើកសកម្មផងគឺឥឡូវនេះយើងបងប្អូនធម្មតាអញ្ចឹងជាកម្មការងារកសកម្មគេឲ្យបងប្អូនចេញហើយបើនៅនៅភ្លើងឆៃអស់អញ្ចឹងក៏បងប្អូនមិនចឹងគេមានការបច្ចាក់បរិហារនៅក្នុងនេះចឹង015នេះសំខាន់សម្រាប់អ្នកទាំងអស់គ្នានៅក្នុងការមើលហើយនៅក្នុងការបងប្អូនវាបានត្រឹមត្រូវឬក៏យើងនៅចឹងទៅវាមានកោះអាហារទឹកនៅពីខាងលើទៅបងប្អូនយ៉ាងម៉េចក៏គេមានប្រហែលដែរហើយយើងមានប្រកាសនេះពី15ដុល្លារសំដងខ្លួនឯងនេះម្ដងគឺ4000រៀលសម្រាប់អាចអាចគ្រប់ពុនពាក់ព័ន្ធជាមួយនឹងដី15ដុល្លារគឺ4000រៀលគុំមកឃើញ1ដុល្លារចុងក្រោយ4000ហើយចំណុចនេះចឹងប្រឡងក៏មានអ្នកសួរដែរខលគឺអរលោកសកលជាការរងវិញថាប្រធានចេញខកចឹងខកហ្នឹងប្រធានចេញមក100ដុល្លារតែករណីពុនលុយរៀលគ្រប់ពុនទាំងអស់បងចេញរៀលចូលក្នុងកញ្ញានៃរៀលរបស់អាកញ្ញារបស់ប៉ុន្តែចាសសក្តិជួយក្នុងដំណាក់ផ្សេងៗវាជានៅក្នុងឆ្នាំ2019នេះគឺយើងមានចាសសក្តិជួយក្នុងដំណាក់ពាក់ព័ន្ធជាមួយនឹងចាក់ការតសេវាជុំបញ្ជីនៅបច្ចុប្បន្នពីម្ចាស់អាក្រក់សក្តិជួយក្នុងដំណាក់សេវាដំណើរការបងប្អូនម្ចាស់អាក្រក់ជាពេលបងប្អូនម្ចាស់អាក្រក់ចំណេញជាអ្វីដែលពាក់ព័ន្ធជាមួយនឹងពុនលើអចលនទ្រព្យអឺស្ញាប់ការប្រមូលពុនលើអចលនទ្រព្យនេះក្នុងចំណុចគោលម្ដងគោលដៅនេះគឺជាចំណុចសំខាន់ពីព្រោះថាក្រុមឯកពុនទាំងអស់អ្វីដែលយើងត្រូវដឹងមុនគេគឺ scope ហ្នឹងឯងថាតើពុនមួយនេះគឺគេយកនៅកន្លែងណាខ្លះចឹងបើយើងអត់ដឹងពី scope ទេយើងនឹងមានការព័ន្ធច្រឡំចឹងសម្រាប់ពុនលើអចលនទ្រព្យគឺដំណាក់កាលបំពងចំណុចការបំពងគឺយើងយកចំពោះអចលនទ្រព្យទាំងឡាយណាដែលមានទីតាំងនៅរាជធានីភ្នំពេញចាក់នៅក្រុងនានានៃប្រទេសនៃចក្រកម្ពុជាហើយអចលនទ្រព្យនោះមានតម្លៃតែ200លានរៀលទៅជើងប្រមូលពន្ធមានន័យថាអចលនទ្រព្យនៅភ្នំពេញក៏បាននៅក្រុងមានរខែកក៏បានហើយតម្លៃនៅមាន100លានរៀលទៀតទៅនេះគឺជាទៅតែជាប់ពន្ធអញ្ចឹងអានេះទីតាំងនៅណាហើយបាទ100លានទៀតលោកទីអស់មួយអាចារ្យក៏ប្រមនៅខាងតកោនៅខាងតកោទៅបែរអស់តកោចាហើយមានចំណាយ200លានរៀលអាចារ្យក៏ប្រមចុះពន្ធអត់ចុះចុះបើតម្លៃ80លានរៀលអត់ចុះបើអាចារ្យក៏ប្រមទីតាំងនៅខាងអឺស្រុកព្រៃកបាខេត្តកៅមានតម្លៃ10លានរៀលសំដៅមានតម្លៃ2000លានរៀលចុះអត់អត់អត់ទេហើយណីនៅខេត្តចានៅនៅស្រុកចឹងលោកមានតែនៅពេញឬក៏នៅចាក់នៅតាមក្រុងនៅទីរួមខេត្តហ្នឹងចឹងក្រុងស្រុកខ្មែរមានប្រមាណអចលនក្រុងហ្នឹងគឺត្រូវជាប់ទាំងអស់បើខេត្តមួយមានក្រុងមួយជាប់ក្រុងបើខេត្តមួយមានក្រុងពីរជាប់ពីរក្រុងហ្នឹងហើយជាប់ក្នុងណាតែតម្លៃលើពី100លានរៀលចឹងនេះគឺជាចំណុចសំខាន់នៃមេរៀនអចលពុនលើអចលនក្រុងចំពោះចំណូលដែលបានមកពីពុនលើអចលនក្រុងនេះគឺគេបញ្ចូលក្នុងកញ្ចប់ថវិកាថ្នាក់
ក្រមជាតិមកបញ្ចប់ថាវិការជាតិបញ្ចប់ថាវិការជាតិយើងមានពីរថ្នាក់ថ្នាក់ជាតិនិងថ្នាក់ក្រមជាតិថ្នាក់ជាតិនេះគឺសម្រាប់រដ្ឋាភិបាលចាស់សម្រាប់ថ្នាក់កណ្ដាលចាស់ថ្នាក់កណ្ដាលយើងទៅចំណាយផ្សេងផ្សេងនៅចំណាយទៅលើចាក់ទៅចំណាយទៅលើរដ្ឋបាលចំណាយបេសកកម្មចំណាយទៅលើការអភិវឌ្ឍចំណាយលើធនធានជាតិចំណាយថ្នាក់ក្រមជាតិនេះគឺសម្រាប់ថ្នាក់ឬជាខាងមន្ទីរខាងអរញ្ញាធនធានស្រុកថ្នាក់ខាងនេះនឹងយើងទៅចាយវិញផ្សេងផ្សេងប៉ុន្តែគាត់ដែលគាត់លើអាចចង់ណាក្របបានតែសម្រាប់អភិវឌ្ឍមូលដ្ឋាននេះខុសពីការអភិវឌ្ឍគាត់មានឲ្យបច្ចុប្បន្នថាការនឹងចាយនេះអញ្ចឹងបំពន់ណានៅប្រព័ន្ធគាត់មានបានច្រើនមានការអភិវឌ្ឍច្រើនរបស់ណាប្រព័ន្ធគាត់តែគឺមានការអភិវឌ្ឍតិចទៅតាមប្រព័ន្ធចំណូលគាត់ហើយអញ្ចឹងគាត់គ្រប់ប្រភេទប៉ុនខ្ញុំបញ្ជាក់ឡើងវិញថាគេតែងតែឲ្យនិយមបណ្ណ័យចឹងអ្វីក៏ដោយនៅក្នុងច្បាប់ណាក៏ដោយមានការច្បាប់ទៅឲ្យនិយមបណ្ដៃស្នើឲ្យគាត់ឲ្យនិយមបណ្ដៃខ្លាចនឹងប្រមូលអត់ចង់គោលដែរចឹងវាជាពីអាចចង់អនាគតអាចចង់អនាគតគេថាមានតម្លៃផ្ទះអាទិញនឹងសំណងផ្សេងផ្សេងសូមបង្ហាញថាបែសំជាប់នឹងដីទៀតបែសំជាប់នឹងដីចឹងផ្ទះសំណងនឹងអាគារផ្សេងផ្សេងដែលសំជាប់នឹងដីបើផ្ទះគាត់នឹងសំអត់ជាប់ដីអត់ជាប់អត់ជាប់ពន្ធទេចាប់តែសំមិនបាច់ចោលដីតាក់តាក់តាក់តែចាប់សំមិនចោលដីសោះតែលាប់ឈើលាប់ឈើនឹងចោលអីចោលដីដែរចាំចឹងអត់តើទៅមើលទូកនឹងទៀតថាទូកនឹងមានចំណាដែរឬក៏អត់ពោលថាទូកនឹងត្រូវ20ថ្ងៃនឹងនៅខាងពេញនេះ30ថ្ងៃទៀតទៅចំទៅសៀមរាប40ថ្ងៃទៀតទៅបៃលទៅទៅតំបន់ដងតរេមានកូនឈីទៀតជាយើងអាចទៅយកកូនបំងកូនបានទៅពួកគាត់ច្បាស់រហូតប៉ុន្តែបើសិនជាស្ថានភាពទូកនឹងទូកជាផ្ទះនឹងមានទីតាំងនៅកន្លែងមួយច្បាស់លាស់មានខ្លងបច្ចេកអីច្បាស់លាស់ថាគាត់នៅត្រូវហើយគាត់ជាចំអត្រកណ្ដាលមួយបានហ្នឹងអញ្ចឹងត្រូវមកគុំលើចំអត្រកវិញពួកយើងអាចកំណត់អត្តសញ្ញាណរបស់គាត់បានហើយយើងមើលទៅជាដូចខាងបងស្រីគាត់ថាផ្ទះប្រាក់ទឹកផ្ទះប្រាក់ទឹកគាត់អររ៉ាប់ផ្ទះប្រាក់ទឹកមើលតាមដងទន្លេមានកងទឹកឡើងនេះទឹកស្រងនេះទឹកឡើងនេះមន្ត្រីគាត់បានទៅតាមរបស់គាត់ឃើញនេះអញ្ចឹងមានន័យថាតែជួបគាត់នេះគេចាប់ថាផ្ទះហ្នឹងមិនជាប់ដីទេពីព្រោះវាប្រាក់ទឹកតែផ្ទះប្រាក់ទឹកដែលមានការបោះមកគោលទីតាមច្បាស់លាស់ឈ្មោះផ្ទះប្រាក់ទឹកគេតាមទៅទឹកឡើងទៅនឹងទឹកស្រងទៅនឹងអត់មានមុខអត់មានមានចលនាទៅតាមរបស់ទឹកទេចឹងគេថាផ្ទះនឹងមានវាចប់ចប់ដីទាំងទៅឲ្យឈ្មោះថាជាអចលនៈគ្រប់ដែលត្រូវចប់គុណនៅអចលនៈគ្រប់អញ្ចឹងកន្លងមកវិញអចលនៈគ្រប់មានដីតែអគារនឹងសំណង់ផ្សេងៗចប់ដីគុណថាដីយើងកន្លែង $50,000ផ្ទះយើងកន្លែង $20,000អគារផ្សេងៗ$50,000បូកចូលគ្នាទាំងអស់ឃើញកន្លែងអចលនៈគ្រប់ដូចជាតាមរីសតអីគេមានធ្វើគុណដុល្លារចាំបើតាមនៅ resort វាច្រើនគឺវាធ្វើនៅក្នុងក្រុងមានតែឡើយធ្វើនៅជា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 មានតែតំបន់តែក្រៅក្រុងមិនជាប់គាត់ទៅចំណាក់ក្រុងទេប៉ុន្តែបើសិនជា resort នៅគាត់ធ្វើនៅក្នុងក្រុងវិញបើធ្វើនៅក្នុងក្រុងវាត្រូវ follow ទៅតាមម្នាក់បើតម្លៃឲ្យចំណាក់ក្រុងនឹងលើពី100លានថាជាប់គាត់ចាំសូមថាសំណងរបស់គាត់គាត់ធ្វើកញ្ចក់បញ្ចូលតាមនឹងជាប់គាត់នឹងអត់ដល់ចំណុចនេះនឹងទាំងនឹងមានប្រាប់ហើយអូខេមានថាអ្នកចប់ពុនអ្នកចប់ពុនគឺគេសម្ដែងទៅលើរូបមន្តបុគ្គលចាអ្នកចប់ពុនវិញណាដែលគេត្រូវតំពុនយើងនិយាយមុតនោះគឺអ្នកចប់ពុនមាន3ចប់ពុនតូចមធ្យមហើយនិងធំប៉ុន្តែខ្ញុំអត់មានអីទាំងអស់ខ្ញុំមករថ្ងៃនេះខ្ញុំគ្រាន់តែមានផ្ទះមួយល្វែងនៅសូមថាខ្ញុំជាអ្នកចប់ពុនគេដែរអត់គាត់ដឹងទេបាទខ្ញុំមានចំណូលលើសពី250,000លានមានអីមានកំផានអ្នកចប់ពុនតូចតែខ្ញុំមកនេះខ្ញុំគ្រាន់មានចំណាក់ត្រូវទេខ្ញុំក៏ជាអ្នកចប់ពុនដែរប៉ុន្តែគេ classify ខ្ញុំជាអ្នកចប់ពុនផ្សេងផ្សេងដែលចំណូលផ្សេងផ្សេងមានបានជា100%នៅចាំបានអត់ចាអញ្ចឹងអ្នកចប់ពុននេះគឺសំដៅទៅលើរូបមន្តបុគ្គលឬក៏និតិបុគ្គលចារូបមន្តបុគ្គលយើងម្នាក់ម្នាក់នោះគឺជាក្រុមហ៊ុនជាដើមគេជាកម្មសិទ្ធិកម្មអញ្ចឹងគេថាកម្មសិទ្ធិកម្មគឺបុគ្គលទាំងឡាយណាដែលមានឈ្មោះនៅលើប្លង់ដីនេះចាស់ដែលចេញដល់លើកបាល់សុរិយោដែរចាគេហៅឈ្មោះថាជាកម្មសិទ្ធិកម្មគាត់មានឈ្មោះនៅទីហ្នឹងហើយផងដែរគាត់ចេញដល់សុរិយោដែរគឺមានន័យថាគាត់ជាកម្មសិទ្ធិកម្មឬយើងនិយាយភាសាសាមញ្ញថាអ្នកកាន់ផ្លង់រឹងគឺជាអ្នកចប់ពុនណាហើយតែមានអ្នកចောင်းអ្នកក្រុមមានផ្លង់រឹងនៅពេញនៅក្រុមខ្ញុំជាអ្នកចប់ពុនអ្នកចောင်းអ្នកក្រុមហើយអ្នកកម្មកាគឺសម្បត្តិរបស់អ្នកកម្មតុនមានន័យថាគ
ọt cam cáp từ lời cho là đặt rong nâng con từ tôi score mà nhà thông là tham cận một sọc hàng nhưng mà lòng tôn là sự nghiệp tôi score đây này nè chạy thì khăn bệnh chạy sức cam cáp hạt cho là đặt rong cái bệnh là ta định cơ bệnh chạy cam và sức hết á thì khăn bệnh chạy sức cam cáp và cho là đặt rong chúng ta sự nghiệp không chúng ta sự nghiệp cả khăn nên chân tên chân của ta cũng được ta nên chọn có nghiệp hiếp secure nên cũng được nè chân nghe nào để nâng chú ý bệnh chạy cam cáp bỏ như nè nè khác bây giờ nói mong ăn nó tăng thêm chi chế hay thử mê phun thiệt chứ mình biết cái nào mà xin chi cùng được ở nhà thò nó tăng cái khổ cứ mình đi thay sexual thì nó bao nhiêu nó cắt cái khổ nó tăng lên bật tay ở nhà thò vừa được tháng bằng hai chân phim chỉ cần mà xin bao nhiêu nhỉ con khổ đang chết đang nhiên căng thẳng lên bao nhiêu nhiên lo tốt nhưng có chi để cho bụng này nè tôi cũng không cho cái đó cứ bụng cô lên này nha đại chất bán cái này chỉ để chạm lợi cho nó tròn nè cô thò này nó có cái gì lớn ít ហើយបបពីហើយបបពីយើងគិតថាអ្នកចង់ណាក់ត្រកគេមកតែគេដល់បងប៉ុនសោះចឹងយើងនឹងថ្ងៃជីអ្នកទទួលផលចុងក្រោយទៅត្រូវបងប៉ុនលើចង់ណាក់ត្រកយើងជីអ្នកចប់ប៉ុនបាត់ទៅហើយនេះមានគាត់ទៅទិញគេមកឬក៏យាយតាមកយើងមកតាមកយើងបកគេយាយតាមកគេមកតាមកគេគាត់ខូចបាត់ហើយគាត់ស្លាប់បាត់ហើយធ្វើមរតកសាក់ទៅកូនចឹងកូននឹងថ្ងៃជីអ្នកទទួលផលចុងក្រោយចាយនឹងថ្ងៃជីអ្នកទទួលផលចុងក្រោយដែលជីអ្នកចប់ប៉ុនត្រូវបង
អ្នកកម្មផ្លប់ទុនឬអ្នកចិត្តបានផ្លប់យកមកកម្មដីធ្លីកសិកម្មសម្បាយដល់ដីធ្លីកសិកម្មដែលកបកកកម្មផលកសិកម្មអញ្ចឹងអយពេលក្នុងផ្លង់ដីមួយចំនួនគឺចំណុចក្នុងផ្លង់ដីមួយចំនួនគឺគេមានកិច្ចការថាប្រភេទដីជាដីលំដាប់ឋានឬដីកសិកម្មមកក្នុងដីកសិកម្មប្រភេទដីនេះកសិកម្មហើយយើងប្រើប្រាស់ជារូបភាពកសិកម្មគេឲ្យឈ្មោះថាដីធ្លីកសិកម្មដែលដីធ្លីកសិកម្មគឺត្រូវបានដងពុតអញ្ចឹងជាទូទៅអត់តែគេថាដីធ្លីកសិកម្មអត់ដែលមានជាប់ពន្ធនេះគឺលើកលែងប្របាទៅប្រកាសធំប្របាទទាំងអស់ហើយបច្ចុប្បន្នវិញពន្ធលើអចលនៈទ្រព្យនេះគឺមានរយៈពេលបង់ពន្ធពីថ្ងៃទី1ខែមករាដល់ថ្ងៃទី30ខែកញ្ញានៃឆ្នាំប្រមូលពន្ធបើសិនជាអចលនៈទ្រព្យមានជាប់ពន្ធឆ្នាំ2019 9ខែដល់ឆ្នាំនេះបើយើងទៅបង់ខែ10មានន័យថាលើសហើយគួរហើយអញ្ចឹងត្រូវវិន័យហ៎អញ្ចឹងការបងពុនឬការចូលបញ្ជីបងពុនយើងត្រូវទៅតាមសាខាពុនដាខាត់ខាន់ដែលចង់អាក្រក់នេះស្ថិតនៅឧទាហរណ៍ចង់អាក្រក់នេះនៅខាត់ទុកកោការចូលបញ្ជីបងពុនរបស់ត្រូវសាខាពុនដាខាត់ទុកកោមួយឆ្នាំក្រោយក្រោយមកទៀតយើងបានបំពេញកតាបកិច្ចបងពុនហើយបាក់មកទុកកោពេលនេះទៅបងធនាគារឬក៏បងនៅកន្លែងណាដែលមានភាពងាយស្រួលសម្រាប់ម្ចាស់អាចចង់អាក្រក់ទៅអញ្ចឹងអរត្រឡប់មកវិញអាចចង់អាក្រក់ដែលត្រូវបានលើកលែងពុនគឺអាចចង់អាក្រក់ដែលជាអ្នកគ្លីនិកសុខាអំពីបើសិនជាចង់អាក្រមនោះចាក់ជាដីនេះជាដីកសកម្មហើយបន្តែអឺគាត់បានជួយទទួលកសកម្មនេះគាត់ជួយទៅបម្រើសកម្មភាពផ្សេងដែរមិនមែនជាកសកម្មឧទាហរណ៍ដីនេះក្នុងក្រុមបច្ចេកទេសដីកសកម្មបន្តែគាត់ជួយចំណាយមួយនេះឲ្យយកមកប្រើប្រាស់ផ្សេងដែរមិនមែនកសកម្មនឹងធ្វើតែនៅអញ្ចឹងនេះគឺគេដកចំណាយនេះនឹងមកពន្ធឧទាហរណ៍ដីនេះ1000ក្រេតែនេះ100ក្រេដៃនេះមកចាក់ឡើង100ក្រេ100ក្រេបងប្អូនណាចឹងព្រោះ100ក្រេនេះអត់ប្រើដល់ការងារកសកម្មចារងគោបើសិនជាអាចណាក់ក្រុមនោះបម្រើផ្ទាល់អ្នកចិនត្រៃដល់ការងារកសកម្មត្រូវលើកលែងពន្ធចាប់បន្ទាប់ពីគឺអាចណាក់ក្រុមទៅជាកម្មសិទ្ធិរបស់រដ្ឋាភិបាលសាមរដ្ឋាភិបាលចឹងដូចជាអាចារ្យណាក់ក្រុមមកក្រសួងផ្សេងផ្សេងហ្នឹងអត់មានយកពន្ធទេអាចារ្យណាក់ក្រុមបសាគ្រាសាធារណៈក្រុមចម្រត់មិនត្រូវអនុលេខពន្ធទេចឹងបសាគ្រាសាធារណៈហ្នឹងមានដល់ឲ្យអង្គភាពស្វ័យពីមុនមកជាស្ថាប័នរដ្ឋតែខកឲ្យស្វ័យភាពទៅលើចា admin ទៅលើ finance ហ្នឹងចឹងគឺត្រូវជាប់ពន្ធវិញឧទោជាតិនីតិជាតិនៃកម្ពុជាជា RSA និងជា EAC និងជាក្រសួងអង្គការសាយសិករបស់ជាតិចឹងគាត់មកចូលចំណាយខ្លួនឯងចឹងគាត់បងពុះលើអាចារ្យក្រុមធម្មតាក្រុមចម្រោះនេះមានថាមានភាហ៊ុនមករាល់ក្នុងនោះចាថាបងពុះធម្មតាអាចារ្យក្រុមជាការមិនសិនភាសាគុំចាឬបងពុះណាមគាត់សម្រាប់គាត់ដើរសាសនានិងសពសសាចាអូខេហើយណាយេស៊ូចាត្រង់ត្រូវយេស៊ូមានប្រកាន់សាសនាបងអរបង
អបកម្មនេះអញ្ចឹងមានវត្តមានវិហារសាសនាគ្រឹះអីជាដើមហើយតែបច្ចេកថាគោលសាសនារបស់សាសនាគឺមិនមានកាយកម្មទេគាត់ថាថានៅក្នុងខ្លងបីវាចេះឲ្យកម្មសិទ្ធិរបស់វត្តអីអញ្ចឹងមកឬក៏វិហារអញ្ចឹងមកគឺមានកម្មទេបញ្ញាកម្មសិទ្ធិរបស់លោកកហើយហៅឲ្យវិហារនឹងឈ្មោះផ្សេងហើយវិហារនឹងជួយពីលោកកសូមថាចប់ពុនអត់បងវិហារជួយពីលោកកចប់ពុនអត់អ្នកណាដែលបងពុនកចាសូមឈរទៅលើនិយមន័យនេះនិយមន័យគឺថាអ្នកជាប់ពុនគឺកម្មសិទ្ធិកអញ្ចឹងកជាកម្មសិទ្ធិកមិនមែនអ្នកជួលអ្នកបងពុននេះណាកម្មសិទ្ធិកគឺជាអ្នកបងពុនខ្ញុំសូមពីកម្មសិទ្ធិកបន្តអំណោតាមរយៈការជួលដល់មិត្តថ្លៃអំណោការជួលដល់មិត្តថ្លៃអឺនៅក្នុងនេះក៏តមានឯកសារខុសតាមបច្ចៈបានត្រឹមត្រូវបានច្បាស់លាស់ថាអរណៃនេះក៏បរិច្ចាគតអត្រពកណណាបាទឡៃជាទីតាំងមួយដល់វិទ្យាល័យក្នុងណាតើគាត់មាន position name នៅក្នុងវិហារនោះតើគាត់ថាគាត់ជា pastor នៅក្នុងនោះអញ្ចឹងគាត់ថាអាវិហារឈ្មោះគាត់មានតែគាត់ជា pastor នៅក្នុងនោះអញ្ចឹងមានន័យថាឡៃនោះគេងានស្មារតីការលើកឡើងមកប៉ុន្តែមានឯកសារបច្ចៈពីស្ថាប័នណាមួយផ្សេងទៀតថាគាត់ហងៃនោះឲ្យទៅមែនប៉ុន្តែបើគាត់ជាអ្នកណាហើយគាត់ថាឲ្យមានឯកសារបច្ចៈត្រឹមត្រូវគាត់មាននេះត្រូវលើកឡើងនេះគាត់តែការ evidence នៅក្នុងនេះគាត់ទៅកាន់នៃគាត់ធ្វើនេះឬគាត់ទៅកាន់ឈ្មោះជាកម្មសិទ្ធិរបស់ទីតាំងតែតាមសាសនាឬទៅចង់សម្រាប់លើកន្លែងមួយឧទាហរណ៍ថាឯងខ្ញុំសង្ឃាមានកន្លែងមួយបុគ្គលនោះមានដីធំនេះហើយគាត់ឃើញវត្តនេះស្ទើរអញ្ចឹងគាត់ក៏បរិច្ចាគដីនេះឲ្យទៅជាដីជាវត្តវិញចឹងមានតែគាត់តែគាត់បានធ្វើលិខិតអីគាត់ថាប្រភេទជាវបកាត់ទៅវត្តទៅអញ្ចឹងក្នុងតណ្ដៃនេះឧទាហរណ៍បើសិនជាគាត់ជួលឲ្យប្រព័ន្ធចុះឧទាហរណ៍ដល់មានថ្លៃតើណាពេលថាជួលយកថ្លៃអាចទៅពេលថាជួលយកថ្លៃអូនៅក្នុងនោះនឹងគឺពាក់ព័ន្ធជាមួយនឹងឯកសារកតែជួលមកគាត់ទេសុខថាគាត់មានប្លង់ឡើយអញ្ចឹងគាត់មានប្លង់បច្ចេកទេសទៅមុខគាត់ប៉ុណ្ណាគេយកប្លង់ទៅគេឲ្យបងពុនណាអរមានឯកសារជាជាបុគ្គលនេះទទួលយកតែមានឯកតណៃហានិកាអសរៃឬក៏ endorse ពីអ្នកធនមួយពីបុគ្គលនេះហានិជ័យអីបបាយណាអញ្ចឹងរដ្ឋបាលសារពកុនត្រូវបន្តថាបើអ្នកទាំងអស់គ្នាថាអូខេអង្គការគឺខកគៀនជារបបស្ថាប័នឬក៏ឱកាសសម្រាប់ស្ថានមួយអញ្ចឹងនឹងមានឯកសារជាថាបកគាត់មិនណាឥឡូវតើបងពណ៌ទុំដឡាវមកផ្លង់ដៃបងទុំដឡាវមកបងបោះលោកកក៏បរិច្ចាគទៅមានខាត់ទុកទេកម្មសិទ្ធិទៅបើគាត់យកលុយទេសុខថានេះគាត់បងយកលុយមានអង្គភាពណាមកសញ្ញាបញ្ជាក់អស់នៅលើឯកសារហ្នឹងថាកយកប្រូកឲ្យទៅឥឡូវគាត់ថតឲ្យទៅបន្ទាយជួយជួយពី endorse ឲ្យថាពិតជាមិនយកលុយមែនហើយទីប្រូមកបើសិនជាមានឯកសារតាមទៅមាន endorsement ពីខាង authority ណាមួយច្បាស់លាស់មានអសរ័យនៅខាងបែរយើងទទួលយកបានជំនាញមានការដើម្បីនឹងជួយណែប៉ុន្តែជាទូទៅគឺលំបាកក្នុងការផ្ដល់ជាលក្ខណៈមកលេងបែបនេះអូហេតុការរចនាចាំអត់ចាំក្រុមជាកម្មសិទ្ធិរបស់ស្ថាប័នកទូតកុងស៊ុលឬអង្គការប្រជានានាបងប្អូនអត់មានយកពន្ធទេប្រាក់ខែរបស់ទូតកុងស៊ុលក៏អត់យកពន្ធដែរចាចឹងហើយថាយើងទៅកែវិញក៏អត់មានយកពន្ធដែរចាហេតុការរចនាសម្ព័ន្ធរូបវន្តផលិតថ្នល់ស្ពានសុជាអត់អឺក្នុងនេះដែរដូចជាខាង UN ខាងនេះអញ្ចឹងទៅជួនកាលក៏មានចិត្តស្នាការកណ្ដាលដែលយើងបានផ្ដល់ជួនការតាំងពីជាណាមកហើយអញ្ចឹងពពកថាអញ្ចឹងក៏មានជួយអញ្ចឹងមានស្នាការកណ្ដាលនៅប្រទេសនេះក៏ពេញឬក៏នៅក្នុងកាភីណាក៏ដែលផ្ដល់ជួនផ្សេងដូចជាទូកកុកសុលនេះមានការផ្ដល់ដីហើយពេលទូកនៅស្រុកដូចជានៅជប៉ុននេះក៏មានដីយើងម្ដងដែរតែមកហើយតែឥឡូវគេមុំយើងដល់អីណានេះគឺចិត្តចិត្តជាហើយនៅជាច្រើនទៀតអញ្ចឹងយើងហើយគេឲ្យយើងទុនកុសលខ្លះគេជួយតែខ្លះនឹងមានដីខ្លួនឯងដែលយើងផ្ដល់ជូនក្នុងការប្រជាជនចិនដែរបើក្នុងខណ្ឌខាងនេះយើងប្រសេដើម្បីច្បាប់ឯងនេះយើងប្រសេដើម្បីការពារបើក្នុងករណីមានគឺមានការលើកលែងបើគាត់ជួយវិញមកបងពុនធម្មតាតែបើគាត់ក៏រមៀននេះគាត់ជួយគេចឹងបងពុនធម្មតាព្រោះណាតែជាកម្មសិទ្ធិគាត់ទៅបានលើកលែងបើថាបានឲ្យកម្មសិទ្ធិឲ្យទាំងអស់គឺបានឲ្យការលើកលែងនឹងតែចឹងចាំបើច្បាប់មួយចំនួនក៏យើងប្រសេក្នុងការការពារការពារដែរចា៎ហេតុការណ៍ចា
នាសម្ព័ន្ធនេះឬថាស្ពានសួនច្បារសាលារៀនទី8នៅជ័យដាមានការរំលែងចាចង់អប្របប្រសាសំនៅនៃទីកសកម្មនៅបណ្ដាតតជិតក្រៃដល់សកម្មភាពកសកម្មដូចក៏បានបង្ហាញនឹងអញ្ចឹងចូលបណ្ដីនេះជាទីកសកម្មឲ្យគាត់យកមកសំប្រោចិត្តគោចិត្តពីចិត្តមួនសែនចិត្តថៃវិញអត់យកពុនទេនៅនឹងឲ្យកំណត់គោចង់អប្របនេះគឺប្រកបសំណងទាំងអស់ក៏បានតនៅចិត្តក្រៃដល់ការងារកសកម្មចំណេញមានបលលីបតតទៀតដល់ចំណាក់ក្រុមគ្រូដល់កម្មវិធីសាស្ត្រអញ្ចឹងប្រធានសាស្ត្រក្រុមមាននេះគេខ្លះចាយើងមានកោធម្មជាឬក៏ហេតុការផ្សេងផ្សេងនៃការឡើងមកយើងអាចដឹកមុនណាទុកស្កាត់បានមិនអាចបោះស្រាយមិនអាចដោះស្រាយបានឬជាបាតកម្មកុបកម្មសង្គ្រាមឬក៏ធម្មជាជាដើមអញ្ចឹងជាទូទៅប្រទេសណាក៏ដោយមានសង្គ្រាមគឺវាមានឡើងទៅយកពុននេះក៏បាត់ដំណោះគ្នាចាគ្រោះធម្មជាតិគ្រោះធម្មជាតិគឺយ៉ាងណាក៏ស្រែបានហើយបានដឹកមុនពេលបានមិនអាចគប់ស្កាត់បានទេអញ្ចឹងគឺអត់ចូលពុនទេតែខ្ញុំបានបង្ហាញទៅហោមុននឹងអញ្ចឹងណាពុកនៅនៅក្នុងចៃអត់មានពីណាគេថាថាត្រូវក្រឹតចៃអត់អត់ដឹកមុនទេអញ្ចឹងក្នុងការបណ្ដៃក្រឹតចៃអត់គេចាត់ទុកថាជាការព្រោះចាត់ទុកគ្រោះនៃវិធានសាស្ត្រអញ្ចឹងលើវិញពុននៅក្នុងឆ្នាំនោះលោកទីហោឆាឆ្នាំ2018តែមួយគឺត្រូវបានក្រឹតចៃតែឆៃយើងខាសីវ៉ៃកោះហាអូខេមានសាក់ចឹងក្នុងឆ្នាំ2018យើងអត់យកពូននេះឆ្នាំ2019មិនអាចឆែកទៀតទេអត់ទេហើយណាចឹងក្នុងនេះជាប់ពូនជាប់ពូនវិញ2019ប៉ុន្តែបើចង់ដាក់ត្រកូនមានប្តីក៏តើមានលុយសំអាតកន្លែងគ្រប់100លានអត់ជាប់ពូនដែរបើសិនជាពូនមានតែដីទាំងផ្ទះកន្លែងនៅ100លានទៅជាប់ពូនឆ្នាំ2019ក្នុងនេះដែរអាចារ្យក៏ដែលរកប្រធានសាក់នេះយើងមិនអាចទៅប្រាប់រដ្ឋបាលសារព័ត៌មានណាស់ព្រឹងឆែកអស់ហើយសំលឹកលេងនេះយើងក៏មានឯកសារជំនាញអាធរដែរហើយខាងគុំវិញជួយបញ្ជាក់មកសញ្ញាធ្វើលិខិតមកទៅថាអូខេព្រឹងឆែកអស់ហើយអញ្ចឹងអាជ្ញាធរមូលដ្ឋានជួយសញ្ញាបញ្ជាក់មកយើងទៅរដ្ឋបាលសារព័ត៌មានសំលឹកលេងប្រចាំឆ្នាំនឹងឆ្នាំក្រោយទៅយើងបងពុនមានធម្មតាហើយបើសិនជាក្នុងឆ្នាំនេះឧទ្ធរណ៍ណាស់ដីហូមមានតម្លៃត្រឹមតោ20លានទេ20លានកែពណ៌ដែរហើយគាត់អត់មានសំតែហ្នឹងចឹងគាត់ចូលពុនហ្នឹងហើយបើមិនគាត់សំតែសំតែវិញបានទឹកចេញ 80% ក៏បានគ្រប់ណាអូខេបងគិតតែសំឡងហ្នឹងណាគាត់តែបាន 80% ចាម្ដងទៀតណាទឹកចេញ 80% មិនគាត់មកប្រើប្រាក់ឈ្មោះបងមិនគាត់មកប្រើប្រាក់អត់ជួយពុនទេតែគាត់បានទឹកចេញ 80% ឲ្យប្រើប្រាក់ជួយពុនធម្មតាទៅលាភីហ្នឹងចូលក្រោយគឺដូចអមុកដែរគ្រប់ប៉ុន្មានឆ្នាំហើយអត់សងអត់ចេញសងអត់ហើយចេះសងអត់ហើយអានឹងទៅជាង 80% អូយើងមានខាងក្រុមការងារទៅវាយតម្លៃនៅក្នុងនឹងពេលដែលបងមកប្រកាសពុនយើងមើលគ្រប់ភាពមើលអីចឹងហើយយើងវាយតម្លៃថាប្រហែល100ប្រហែល100ហ្នឹងចឹងពេលដែលគាត់ទៅប្រកាសពុនអ្នកនរគ្នាពេញពីស្មារតីមកប្រកាសពុនថាទីនឹងសងបានប៉ុន្មានហ្នឹងក៏អត់ធំអីទៅជួនកាលមន្ត្រីនៃយើងប៉ុនមកមើលឬក៏ថាគាត់ដឹងពុំមានច្បាស់មកអីហើយហើយយើងមើលខាងអីទៅថាអូខេបានតម្លៃ80%ឬក៏70%បាត់យកឆ្នាំនឹងអាចទេសិនការបងពុនហើយមានន័យថាហើយបងអត់មានប្រកាសកម្មជាមួយនឹងប្រពន្ធឯងបងទៅដកលុយវិញហើយតែយើងបានបងហើយគេចឹងសេចក្តីជូនដំណឹងឯងមកគំរូនឹងការកាយកម្មនេះមកគឺអត់មានពាក់ព័ន្ធជាមួយនឹងប្រពន្ធឯងបងចាចាហើយតែពី2014ហើយចាត់ទុកថាគាត់ដីគាត់ដីបានប្រាក់ប្រាក់ទៀតអូចំណុចនេះគឺសំណួរល្អឆ្នាំ2019អាចារ្យអ្នកក្រុមនេះមានតម្លៃ100លានវាចូលពុនថាអាចារ្យអ្នកក្រុមឯងអញ្ចឹងវាចូលទៅក្នុងចាក់ចូលទៅក្នុងកម្មវិធីការយកពុននៅនៃតេវិញចូលតាម 15% អញ្ចឹងបើអាចារ្យអ្នកក្រុមទៀងទីតាំងនៅពេញហើយនៅក្នុងក្រុមដែលមានតម្លៃ100លានចូលក្នុងនៃតេលើ100លានចូលពុនអាចារ្យអ្នកក្រុមចាក់ត្រង់ត្រូវគុនត្រេចូលតែម្ដងបាទតោះវាអានេះមកខាងនេះយកការអត់ធាត់ទៅធ្វើការអត់ធាត់របស់ខាងការនេះខ្ញុំបានជាតិអឺចំពោះអាចារ្យអ្នកក្រតែមិនជាប់ពន្ធនៅក្នុងឆ្នាំបច្ចុប្បន្ននេះហើយឆ្នាំបន្តទៅមិនជាប់ពន្ធទៀតតាមការងារនោះបងប្អូនរបស់អង្គការយោធាគំការគឺតម្រូវទៅបង្កើតសូមពីព្រោះថាយើងមានការកែប្រែមូលដ្ឋានការកែប្រែអត្រាឬជាការកែប្រែនៃការកែមានមួយចំនួនចំពោះពន្ធនេះចឹងតម្រូវឲ្យទៅប្រកាសឲ្យឆ្នាំដើម្បីបានអាប់ដេត information ពីរបស់សារព័ត៌មានក៏មិនគាំទ្រចុះបើអត់បានទៅប្រកាសអបានទៅប្រកាសក៏មិនជាបញ្ហាឯណាសម្រាប់អ្នកសូមអបាន
tớ có những bài hành hay đấy và bài tớ cứ là o thay những bài học để bộ mẹ để bài con bài bùi là bây giờ đi học với ta cho em đi con học thầy đi con học thầy thì muốn đây mà cái smart con thèm rồi à lỡ mà cái lan đi con thèm vì muốn tập lại sờ muốn tập lại cho nó học sờ nhất tập bài sập liền nè à lỡ đi cho em đi con học thầy tập lại sờ nhớ như thời lan rồi hai sập liền này tại này là ngon thanh thang bao nhiêu con cho con bao nhiêu con cho con chứ con tăng ra rồi cho là con đến thời gian cái bằng cao đồng lãi nó có miên đà đà đồng lãi thôi này được cái là gì chứ như là mấy sự lãi nè chứ một thôi này nó lên ban tư buôn phèo chứ nào tới là một con miên cao thì này chọn chứ nào chứ chỉ cần ai nó to thì tạo nó cái gì ra con đá hay là con cũng ban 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 non từ đầu tới đây nè ai nói ban non mới tên để cho con số nó có cái nào và bậc cao hỏi cho em ngay có mấy cao bài vui còn lần lần còn về chi viên cao bình này ta bạn em là ngon đi ha ok hiện con này cho là con làm chân ngay tam ba cầu bạn sẽ con nữa ha nguyên thân cho mẹ chắc nó tới còn viên bài hai này bên nam nguyên tập hai cả bên nam bên nam bên nam đang nghe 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 có sai còn mấy thưa ca cái lần này thế nhưng mà bài hai có sai đi nào cũng mở lại tam ba tam ba xin bạn là nhau nhiều mà không phải nghe cái này đi ok chứ giờ trong khối cửa trang này trong trong robot sẽ cái design ra một cái con nó sẽ cái phải là cam chứ nó trong robot sẽ cái design à trong mặt trong sầm lòng ấy cái lúc cái kia mình dùng con này ông bác cái sinh kia sầm lòng ấy trong robot sẽ cái design một đang một loại to nó sẽ cái phải là cam như bây giờ chỉ cần cái kia rồi có chỉ casino rồi có chỉ chạy restaurant rồi có chỉ nè cả mạng offline và đặt đặt cứ cái đo vô chẳng hạn sòng nòng thì nó như một cái con quen của viên quan của bà và sang kia bà làm cam chứ không biết mình cười đấy tôi như khăn ông ok con đừng cho đo chúng ta sẽ kết ở những xong mẹ sang ngồi chúng ta cần đặt vô ấy chẳng tiện rồi